មានស្រុកកំណើតភូមិព្រៃរៀលសង្កាត់ចោតចៅខណ្ឌពោធិ៍សែនជ័យក្រុងព្រំពេញបទពិសោធន៍នៅសង្វៀនឆ្លប់981ដង57ឆ្នាំ20ចាញ់4ស្មើលោកគ្រូអ្នកគូហើយសន្លប់នៅលើសង្វៀន36ដងប្រគួតចុងក្រោយជុំនឹងកីឡាករថៃគុករ៉ាក់លើកផចាក់មកទទួលវាយប្រគួតគ្រូរបៀបប្រលែងបោះសៃម៉ាជាកូនសិស្សរបស់លោកគីណិតអភិក្លឹកអាណាចក្រគុនខ្មែរតែក្រសួងអាកិលអនុទស្សរនេះកញ្ញាសុខចម្លេងស្វាគមន៍និងពាក្យអាយបរាជកងកងជួនអ្នកធម្មតាកម្ពុជាមកគូក្រហមអ៊ូទីរឺអង្គរគីពីមានបាយបេកមួយឆ្នាំកំពុងតែ65ទៅ60គីឡូក្រាមដូចនេះសុខកំណាលស្រុកលំផាឆៃខេត្តអូរីរ៉ាបទពិសោធន៍នៅសង្វៀន68លើក51លើកឆ្នាំ16លើកចាស់1លើកស្មើនិងរកធ្វើជួបប្រព័ន្ធអសង្ឃ15លើកប្រកួតចក្រាជួបជនជាតិថៃគ្នាចាស់ដល់បន្ទូលកំពុងតែខ្វាយប្រគំគ្រូរបៀបប្រលែងបោះសៃបានជាកូនសិស្សរបស់លោកដាំរីបុណ្យមកបទពិសោធន៍សដាំរីអរលោកស្រីមេនីកញ្ញាសុខសម្លេងស្វាគមន៍នៅណែនាំស្គាល់កីឡាករអំពីខេត្តបូរីដាជាកីឡាកររបស់ព្រះរាជាណាចក្រថៃបង្គុលឃីវហ្វុនហ្វាសដាមីRoll.